នេះគឺជាកន្លែងកំសាន្តនៅប្រទេសកូរ៉េទីក្រុងឆាងវុនមកថ្ងៃដំបូងដូចជាព្រឺព្រួយដែរបាទអត់ដែរធ្លាប់ជិះចឹងមិញតែជិះហើយឡើងបាសកញ្ញាខ្ពស់មែនតើមានអារម្មណ៍ថាដូចធ្លាក់ទៅលើយន្តហោះចឹងអានេះបើលបូតវិញនឹងអត់រស់តែស្លាប់តែម្ដងយើងឃើញចឹងទៀតបើតើកម្លាំងវាវត្តឆ្វាច់ឆ្វាច់ហ្នឹងលបូតដល់ស្លាប់ទៅទៀតឡើងទៅលើគុំអូគឺដីស្រែកទេអាចកាន់បែដុំមិនត្រូវស្រែកអស់ហូបងខ្ញុំមិនជីដែរភ្លេចថតវីដេអូឲ្យមើលត្រៀមជីណាជីហើយអ្នកត្រៀមរកស្បៃស្លាប់ពីគេអើចូលគីខេនឆានែលជីហើយជីហើយជីហើយថតមិនបានឡាយគេធំមែនតើមើលឡាយលេងច្រើនតែលេងកន្លែងលេងសមរណៈមិនត្រកចង់អួតបងអានេះអឺ roller coaster roller coaster នោះលាក់ទៅលើនោះមកនោះពូអានោះខ្ពស់ជាងគេអូមកមកអូអានោះមិនខ្ពស់ខ្លាចតែគេគឺអីក៏ជាគួរអត់ពេលណាតែមកផតជឿលោកអអាចតែទៅមកចូលក្រុមជីអអើនេះសិនអ្នកត្រៀមជីជិះជីកូរ៉េស្អាតស្អាតចូលឡើងចាសអីនេះខ្ញុំជឿ